ជំរាបសួរសួស្តីប្រិយមិត្តទាំងអស់គ្នាយើងវិលត្រឡប់មកសារជាថ្មីជាមួយវីដេអូខ្ញុំបាទ Sky ហ្មងទៀតហើយវីដេអូថ្ងៃនេះខ្ញុំមកធ្វើការលេង Minecraft Skyblock បន្ត episode យើងតទៅមុខទៀតខ្ញុំមិនដឹងថានេះគឺជា episode ទីបញ្ចប់ឬក៏នៅទេព្រោះខ្ញុំមិនដឹងថាវានៅមានអីលេងច្រើនទៀតទេព្រោះអា Minecraft Skyblock នេះអត់សូវមានអីលេងច្រើនទេនេះអញ្ចឹងក៏មកខាត់ពេកយើងធ្វើការចូលទៅក្នុងវីដេអូយើងទាំងអស់គ្នា Let's go. OK អញ្ចឹងវីដេអូមុនខ្ញុំធ្វើការទៅអឺមិនទៅទេថ្ងៃមុនខ្ញុំធ្វើការមកធ្វើផ្ទះអញ្ចឹងគឺយើងធ្វើផ្ទះហើយបើសិនជាគ្នាអត់បានមើលទេកុំភ្លេចចូលមើលទៅនេះគឺជាផ្ទះរបស់យើងគឺសារអត់សូវមាន resource ច្រើនខ្ញុំសង់តែអញ្ចឹងទេហើយនេះគឺជាដើមសាការ៉ាដែលយើងបានទៅកាប់ណាអញ្ចឹងមើលវាធំមែនទេឥឡូវយើងកាប់វាមកយើងកាប់វាដើម្បីយកឈើកូនឈើដាំចឹងអឺតិចវាធ្លាក់ទៅទៅអឺវាធ្លាក់ទៅអញ្ចឹងខ្ញុំអត់មានអីបៀបហ្នឹងមានតែឈើឥឡូវខ្ញុំទៅរើមើលសិនគីឡូខ្ញុំមានថ្មទុកនៅលើផ្ទះធ្វើខ្ញុំច្រឡំធ្វើជាអាហ្នឹងប្រយអត់តបានបែកវាផងឥឡូវយើងមកធ្វើមកយើងបៀលមកអេបៀលខុសហើយណាគឺស្អីនោះភ្លឺភ្លឺនោះគឺស្អីមិញចាក់ទុកវិញនោះអឺមឹកមិនបានមានមឹកមកនៅហ្នឹងវិញវា spawn មកមែនហើយយើងបៀលមកយើងបរិច platform បន្តិចទៅព្រោះអើយយើងនោះដើម្បីអូមើលទៅស្អាតតាមកពេលយើងដាក់ shader ទៅហើយយើងលេងនៅវគ្គហ្នឹងទៅមើលមើលវាធ្លាក់ផ្កាមកបាក់ហើយមកនៅមួយទៀតទៅមួយទៀតហើយផ្កាបាក់វិញ OK ឥឡូវវាបាយឥឡូវខ្ញុំទៅមើលមើលថាខ្ញុំទទួលបានឈើប្រហែលអីប្រហែលអូបានកូនឈើច្រើនណាស់នេះសំណំដែរហ្នឹងហាឯសារមួយនេះការធ្លាក់មកនេះអេហើយយើងដាំវានៅគៀនផ្ទះយើងទៅនេះច្រកមានដីផងខ្ញុំមើលមើលដីសិនដីខ្ញុំទុកនៅណាខ្ញុំអត់តបានរៀបចំទេដោយសារតែយើងអត់តមានអាស៊ីស្បែកគោហ្នឹងហើយហើយអញ្ចឹងតិចទៀតខ្ញុំមកធ្វើការចូលទៅក្នុង Nether ដោយសារតែយើងដូចដឹងហើយថាយើងនេះ Nether ហើយដាក់ portal ទៅ Nether ក៏ប៉ុន្តែយើងអត់តបានចូល Nether ទេដោយសារចាំ surprise អញ្ចឹងណា OK ឥឡូវយើងខ្ញុំដើរមើលឡើងដាំដាំ cherry នេះសិនកន្លែងនេះកើតទេពេលវាអត់ដោះទេនេះកន្លែងនេះយើងដាក់ដាំ OK ទៅសង្ឃឹមថាវាដោះហើយអាដើមនេះខ្ញុំឥឡូវខ្ញុំសុំកាប់ដើមឈើសិនព្រោះឈើច្រើនណាខ្ញុំសុំចំណាយពេលកាប់ដើមឈើបានផ្លែសិន នេះផ្លេចនឹកឃើញដែរនៅក្នុងនោះវាមានដែរអឺ zombie អូ shit zombie អឺយើងដាំចន្លោះចន្លោះអញ្ចឹងយើងដាំអានេះវិញនេះសល់3ទៀតហ៎អូសល់3ទៀតទុកអានេះទៅដាក់ដាំដែរមកទុកណាដាំមកដោយសារតែយើងមានអាឈើនេះច្រើនហើយ OK ឥឡូវដោយសារតែខ្ញុំទៅអត់មាន item អីអឺបានដែកអឺវាយ zombie មិនបានដែកកប់សេរីអឺដោយសារតែឥឡូវខ្ញុំអត់មានអីទេអញ្ចឹងយើងធ្វើការចូលទៅក្នុង Nether ទាំងអស់គ្នាយើងចង់ដឹងថាក្នុងនោះមានអីគេអញ្ចឹងណាមានកោះឬក៏មានជា Nether ភូមិអញ្ចឹងណាតោះ Oh shit អូអូវាប្រភេទជាកោះដែរណាឥឡូវខ្ញុំអត់យកអីមកផងខ្ញុំនឹកឃើញតែយើងនេះហ៎ហើយអត់បានយកអីមកផងឥឡូវយើងដាក់ប្លុកហ្នឹងទៅមានតែអត់បានយកអីមកហើយយើងយកតាឈើតិចតួចមកយើងដាក់សិនទៅធ្វើជា platform របស់យើងដាក់ចូលមកយើងវាធ្វើសិនព្រោះអត់បានយកមកផងបានយកអីមកផងនេះចិត្តគឺធំហ៎ថ្ងៃនេះតែមួយដុំណាមិនបានកោះតិចមិនបានមានតែមួយចឹងឬក៏មកពីខ្ញុំអត់ឃើញឥឡូវខ្ញុំចេញទៅយក item សិនឥឡូវខ្ញុំវាទៅតាមដងទៅកុំឲ្យខាតពេលវេលាយើងយូរអីនៅខាងក្រោមនេះគេខាងក្រោមហ្នឹងឡាវ៉ាឬក៏អើយអើយ The Void ច្បាស់ដែរឥឡូវយើងមានវាទៅ អូ okay ខ្ញុំមកដល់ហើយហើយខ្ញុំហៅមើលធ្វើឲ្យវាទលាយសិនឲ្យវាស្រួលសិនឲ្យវាមានផាសុខភាពដើម្បីសុខភាពល្អទាំងអស់គ្នា។ Alright ឥឡូវអត់មានអីប៉ុណ្ណាមកកោនេះឆ្កួតចឹងno វាអត់មានអីផងមានគឺអីចម្លែកហឺអត់អញ្ចឹងចាំមើលយើងទៅខាងហ្នឹង okay ឥឡូវកុំឲ្យខាត់ពេកយើងទៅតែម្ដងទៅមិនដល់តនេះអានេះមានដើមឈើហ្នឹងអស់ឈើអូមានដើមឈើហ្នឹងអឺនោះគេ Bastion មែនអូអាហ្នឹងគឺប្រាសាទ Bastion តើនោះពណ៌ Piglin ចូលអានោះឈរមកពីចម្ងាយអានេះយើងកាប់អត់កំពុងតែក្រយើងកាប់យកមកអឺខ្ញុំមិនដឹងទេណាខ្ញុំដឹងទេណាbye bye បន្តិចខ្ញុំធ្វើគេចេះអឺអីណានេះតោះអញ្ចឹងខ្ញុំធ្វើគ្រាន់តែធ្វើផ្លូវទៅសិនទេអញ្ចឹងទៅបុកទៅត្រង់ដល់ល្មមអានេះមើលទៅហ្នឹងឯងគាត់ថាសំខាន់ណាស់ឈើហ្នឹងវ៉ាវ so big មកមកប្រាសាទវិញមកប្រាសាទហ្នឹងធំប៉ុណ្្នឹងតាំងពីលេងមិនដែលឃើញប្រាសាទហ្នឹងរឿងពេញអញ្ចឹងណាយើងធ្លាប់តែឃើញប្រភេទរូបរាងដែលវាកប់ក្រោមដីអានេះរូបរាងពេញវានេះឥឡូវយើងគួរថាចូលហេអូនេះយើងមកដល់នេះគេវាលោត investment មកយកមានមាសប៉ុណ្ណឹងគ្នាអូចាំបន្តិចគ្នានឹងចាំមាសនៅដៃនោះអត់តែសំខាន់ខ្ញុំត្រូវការដែកឥឡូវចូលម្ល៉េះកុំចាំយូរយើងចូលដល់ហើយគេឲ្យយើងមកអីនេះយើងរូត item មក okay my set item ចាំតិចគឺស្លៃវាយើងកុំកាប់មាសឲ្យវាខូច okay កន្លែងនេះយើងស្គិនយើងកាប់អូហើយយើងបិទនេះយើងបិទឡាវ៉ាមកអានេះស្អាតជា style ស្រុកខ្មែរនេះ okay ឥឡូវខ្ញុំធ្វើចដាឲ្យឡើងចុះសិនអើយហក់ចុះអត់អីទេអូជួយមែនដែរ okay អញ្ចឹងយើងបានចដាឡើងហើយយើងអាចរត់ឡើងមកទៅក្បែរណា okay ខ្ញុំកាប់ឲ្យអស់យើងដើម្បីយើងមានផ្លូវរត់ឡើងហើយអញទៅនេះមកដល់នេះមកហើយមែនអើយមកមកហើយចុះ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 ស្បៃបាញ់ហើយនេះខ្លាំងស្អីគេឯខ្លាំងស្អីគេឯខ្លាំងស្អីគេមកបាត់ហេអូនអត់អីណាហេអូនអត់អីទេអូម៉ែសតាមាសអូយ shit មានច្រើនណាស់លោកអុយអេអូនម៉ែមានច្រើនណាស់តែសំខាន់យើងអាចយកបានទេដោយសារតែយើងអត់មាន pickaxe iron អត់អីណាយើង friendly okay អូអូនោះវាអាមួយនោះវាយអាមួយហ្នឹងសំខាន់ឥឡូវនេះខ្ញុំអត់មានអាវុធទេដូចជាដាវឬក៏ហើយយើងគួរទៅមិនឥឡូវយើងទៅកាប់មាសយកមកអស់មកសំខាន់ចេះយើងកាប់កុំឲ្យវាខូចណាតែយើងកាប់អើវាខូចយើងកាប់មាសវាមិនថាពួកអាណាទេវាវាយយើងទាំងអស់មិនថាពួកកាន់ដាវឬក៏ពួកអានេះទេវាវាយយើងងាប់ហ្មងព្រោះយើងលួចវាឃើញលឹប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 ទេ ចេះយើងឃើញនៅកន្លែងណាមិញខ្ញុំឃើញដូចជាពីរកន្លែងទៀតឥឡូវខ្ញុំទៅកាប់ឲ្យអស់យើងទៅកាប់ឲ្យអស់កំទុកហើយយើងកាប់ហើយយើងយកវាមកដូរមួយពួកវាមក IQ មែនណាគេ IQ មិនលៀនណាលួចរបស់គេយើងយកអាលួចគេនឹងហើយយើងយកមកដូរមួយគេវិញ។ OK យើងបាននេះនេះគ្នាយើងចំណាំណានេះឲ្យតែមានប្លុកហ្នឹងតែមានមាសអញ្ចឹងយើងបិទមកបិទលេងកាប់គេឃើញទេពេលហ្នឹងដូចជាឃើញចំណាំមួយទៀតទេមកកន្លែងទៀតទេចាំតិចខ្ញុំដាក់ឡើងសិនពេលហ្នឹងនៅកន្លែងណាមកកន្លែងទៀតទៅភ្លេចបាត់មិនស្មានមាសវិញវាពាក់បៃជើងមាសពណ៌មាសដែរអឺម៉ែកន្លែងនេះដាក់ល្បិចទៀតអូកន្លែងយើងមកវិញដែរអឺ shit អឺ Enderman ងាប់ទៅបានអើយ។ OK អញ្ចឹងកុំឲ្យខាតពេលយើងធ្វើនៅកន្លែងហ្នឹងហ្មងទៅនិយាយទៅអាធ្វើហ្នឹងគឺអត់មាននេះពិបាកទេសាមញ្ញខ្លាំងមែនទែនគ្រាន់តែកាប់វាមកហើយយើងឃុំពួកហ្នឹងនៅក្នុងហ្នឹងឲ្យអស់ទៅយើងចាំតែអង្គុយ trade ជាមួយនឹងពួកវាទៅហើយយើងបានមាសមកយើងយក trade បានមាសមកយើងយក trade ទៅយើងបាន item ផ្សេងផ្សេងមកហើយកន្លែងនេះមកយើងកប់វាអឺជា4ចឹងមក2គុណ2មកនេះ។ OK យើងកាប់វា2គុណ2មកយើងដាក់វាអញ្ចេះមកអាហាដាក់វាអញ្ចឹងមកយើងកាប់នេះចឹងនេះហើយមកតមកទៀតយើងចុះមកកន្លែងនេះមកហើយយើងកាប់ចេះ។ OK ឥឡូវយើងបានហើយនេះយើងបានហើយកន្លែងយើងត្រូវ trade ហើយកន្លែងចាប់ពួកវាមក trade ហ៎អញ្ចឹងយើង let's start យើងធ្វើកន្លែងឡើងចុះឥឡូវបន្តមកទៀតយើងអូអឺចុយជាប់ខ្លួនឯងអេតាក់ខ្លួនតាក់ជាប់ខ្លួនឯង។ OK ខ្ញុំបន្តមកទៀតយើងមកធ្វើការចាប់ពួកវាអញ្ចឹងរបៀបចាប់ពួកវាខ្ញុំអត់មានអត់ដឹងចាប់មិនដែរអញ្ចឹងមានអញ្ចេះយើងហៅពួកវាមកមកមកឲ្យរបស់ក្រសួង។ OK យើងអឺ no ធ្លាក់ឡើយ bro នេះមាស bro យើងហៅវាមកយើងបោះចូលនេះ bro នេះ bro មាស bro មាស bro មាស bro នេះ bro មកវិញ bro Pigman chase អាយើងលួចវាភ្លេចនឹងឃើញភ្លេចនឹងឃើញតែយើងលួចវាខ្ញុំស្មានតែមានតែមាសពីនេះអឺវាឡើងមកមិនកើត bro នេះ bro បានមួយ OK យក2 3នេះចាប់ពី2 3នាក់ទៀតមកយើងអង្គុយមើលមើលខ្ញុំ AFK ជាមួយខ្ញុំឲ្យមាសវាចំនួន60ហើយជាមួយខ្ញុំចូល AFK ជាមួយថាខ្ញុំបានអីគេខ្លះអញ្ចឹង yeah let's start។ ចុះឥឡូវអស់មាសហើយអស់មាសហើយអស់មាសអូយមក item អូបានភីលមកបានភីលអូមកបានភីលបានភីលឡើង3មកឥឡូវខ្ញុំដាក់សិនយើងដាក់ item ខ្លះសិនឥឡូវខ្ញុំចំណាយមួយ stack ទៀតដើម្បីដាក់វាអូក៏វិតវាឲ្យវាជើយើងតានេះតែដោយសារអីយើងអត់យកទៅវាពាក់ខ្លួនឯងហេហាបលយក។ យើងបោះវាមកបោះឲ្យវាយមួយហើយយើងមើលមើលយើង AFK បន្តិចទៀតមើលវាបានប៉ុន្មានចាំមើលទទួលបានអីគេខ្លះតោះ OK បន្ទាប់ពីយើងចំណាយពេលមកយើងមើលមើលយើងបានអីគេខ្លះអត់មើលអូយើងបាន potion បាន soul speed អីទៅនេះឥឡូវខ្ញុំតិចខ្ញុំឡើងទៅយកអើយនេះសិនខ្ញុំឡើងទៅយកអើយ chest នៅកន្លែងនេះសិននេះយកមកបោះមកលើខ្ញុំបល់យកយើងដាក់ chest នៅនេះមក OK ម៉ែ item មកក្នុងនេះគាត់ trade មកវាមិនអស់ពីមួយ stack កន្លះអាមួយ stack 2 stack ថា2 stack ចុះនេះបានគ្រប់ពុយឡើងមកក្នុងនេះអូ fire resistant OK ល្អបើយើងបានភៀល5ដែរតាមាននេះយើង obsidian បាន6ដែរអូនេះសិត iron ណាអូណាបាន iron នេះយើងចាំមើលយើងផលិតបានប្រហែលចាំមើលទៅជា iron ingot បានប៉ុន្មានចាំមើលមើលដាក់នៅគេនេះមកមើលមកបាន2 10ម៉ែអែមអឺអឺនេះវាយយើងចឹង Bro, why you fight me? អូយើងបើក chest ឲ្យវាឃើញវាគិតថាហ្នឹង chest របស់វាឥឡូវយើងប្រមូល item យើងមកយើងប្រមូលតាណាដែលវាខ្ញុំគិតថាសំខាន់សិនទេអាគឺថា block អស់នេះយើងមិនទាន់ប្រមូលមកទេនេះយើងទុកនៅសិនទៅវាអត់សូវមានប្រយោជន៍ទេអញ្ចឹងឥឡូវយើងត្រឡប់ទៅផ្ទះយើងវិញ OK ឥឡូវខ្ញុំចេញមកវិញហើយអញ្ចឹងអឺ item របស់យើងខ្ញុំរៀបចំហើយខ្ញុំរៀបចំ item យើងហើយនេះដូចមើលបាននេះ item យើងបានគឺវាប៉ុណ្្នឹងដែរក្រែលដែរថ្ងៃនេះគឺរៀងគួរសមដែរយេហើយខ្ញុំក៏បានដាំដើមឈើហើយយើងយក lantern យើងមកដាក់នេះយើងដាំទៅគឺដាក់កើតចឹងមិនដាំមកនេះហើយយើងដោះឡើងក្រាស្អាតមែនទែនបូកជាមួយនឹង shutter ទៅគឺស្អាតកប់តែម្ដងយ៉ាអញ្ចឹងហើយវីដេអូខ្ញុំថ្ងៃហ្នឹងក៏មានប៉ុណ្្នឹងឯងខ្ញុំអរគុណបងប្អូនទាំងអស់គ្នាខ្លាំងមែនទែនដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់យ៉ាអញ្ចឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀត bye bye.